ទម្លាប់ជោគជ័យទាំង7យ៉ាងដែលមនុស្សជោគជ័យកំពុងធ្វើហើយអ្នកពុំគួរមើលរំលងនោះទេមនុស្សជោគជ័យជាច្រើនតែងមានជំរើសជាក់លាក់ឬតារាងការងារសម្រាប់មួយថ្ងៃមនុស្សជោគជ័យមួយចំនួនដើរទៅធ្វើការក្នុងគោលបំណងយកពេលវេលានោះដើម្បីគិតឲ្យច្បាស់ក្នុងការធ្វើអ្វីមួយខណៈពេលដែលមនុស្សជាច្រើនទៀតកំពុងតែមមាញឹកធ្វើដំណើរមកធ្វើការយ៉ាងឆ្ងាយហើយមិនបានខ្វល់អ្វីទាំងអស់ប៉ុន្តែទម្លាប់មួយចំនួនរបស់មនុស្សជោគជ័យក៏អាចជួយប្រែក្លាយមនុស្សដទៃឲ្យល្អប្រសើរផងដែរខាងក្រោមនេះជាទម្លាប់7យ៉ាងរបស់មនុស្សជោគជ័យទី1ការធ្វើសមាធិខ្លីមនុស្សជោគជ័យជាច្រើនបានធ្វើសមាធិយ៉ាងហោចណាស់ម្ដងក្នុងមួយថ្ងៃនេះបើតាមប្រពៃណីព្រះពុទ្ធសាសនាគឺគ្រាន់តែធ្វើការបិទភ្នែករយៈពេល3នាទីពេញហើយមិនគិតអ្វីទាំងអស់ធ្វើបែបនេះយ៉ាងហោចណាស់ម្ដងជារៀងរាល់ថ្ងៃវាគឺជាទង្វើមួយនៃការលាងជម្រះផ្លូវចិត្តឲ្យជ្រះថ្លាទី2ប្រកាសថាអ្នកមានការធ្វើលំហាត់ប្រាណបើទោះបីជាអ្នករវល់យ៉ាងណាក៏ដោយមិនគួរភ្លេចការហាត់ប្រាណទេប្រកាសណាស់មនុស្សជោគជ័យមិនដែលបរាជ័យក្នុងការធ្វើលំហាត់ប្រាណប្រចាំថ្ងៃនោះទេការធ្វើលំហាត់ប្រាណប្រចាំថ្ងៃជួយបញ្ចេញអរម៉ូនអង់ដូគ្រីនដែលធ្វើឲ្យអ្នកមានអារម្មណ៍ល្អបង្កើនចង្វាក់បេះដូងដើរបានល្អបង្កើនល្បឿនការរំលាយអាហារនិងការធ្វើឲ្យអ្នកមានអារម្មណ៍ស្រស់ថ្លាក្នុងការគិតទី3ជួបជុំមិត្តភក្តិមនុស្សជាច្រើនតែងតែមានភាពតានតឹងពីកន្លែងការងារសម្ពាធការងាររឿងគ្រួសារបុគ្គលិកឬដៃគូទំនាក់ទំនងសូមទំនាក់ទំនងទៅមិត្តភក្តិដែលអ្នកអាចជជែកលេងជាមួយបានដោះស្រាយបញ្ហានិយាយរឿងក្នុងចិត្តឬធ្វើអ្វីសប្បាយរំលឹកមិត្តភាពចាស់ទង្វើបែបនេះជួយអ្នកមួយកម្រិតធំផងដែរទី4ការអានយ៉ាងហើយណាអ្នកគួរតែអានអត្ថបទដែលអ្នកចូលចិត្តអានកាសែតឬចំណងជើងកាសែតរាល់ព្រឹកដើម្បីបង្កើនចំណាប់អារម្មណ៍បង្កើនការចងចាំក្នុងខួរក្បាលការអានជាជំនួយផ្នែកចំណេះដឹងដែលអ្នកគួរតាមដានរាល់ថ្ងៃទី5ការសរសេរអាចជួយបំបត្តិភាពតប់ប្រមល់របស់អ្នកបានដោយការសរសេរនៅក្តីស្រមៃរបាយការណ៍ប្រចាំថ្ងៃឬអ្វីដែលអ្នកចង់រៀបរាប់បើទោះបីជាអ្នកកំពុងតែស្មុគស្មាញខ្លាំងយ៉ាងណាក្តីក៏ដោយការសរសេរជួយអ្នកឲ្យចាក់ផុតពីភាពឯកាឬភាពធុញទ្រាន់ដោយអ្នកបានប្រើខួរក្បាលសញ្ជឹងគិតតែតាក់ទងទៅនឹងការស្រមើស្រមៃរូបភាពឬការពិពណ៌នានាទី6យកចិត្តទុកដាក់លើគ្រួសារមនុស្សជាច្រើនបាននឹងកំពុងមានភាពមមាញឹកជាមួយនឹងការងារក៏អាចនិយាយបានថាការងារទាញឲ្យមនុស្សរវល់ឬក៏កាតព្វកិច្ចរបស់មនុស្សទន្ទឹមនឹងនេះក៏មានការអះអាងពីមនុស្សជោគជ័យមួយចំនួនថាការងារគួរតែនៅជាលំដាប់ទី2បន្ទាប់ពីគ្រួសារដែលជាទីស្រឡាញ់របស់ខ្លួនដូច្នេះយើងគួរតែយកចិត្តទុកដាក់លើគ្រួសារជាមួយមនុស្សជាទីស្រឡាញ់របស់យើងឲ្យបានច្រើនទី7ស្ដាប់តន្ត្រីក្រោយភ្ញាក់ពីគេងឬមុនចូលគេងតន្ត្រីប្រៀបដូចជាថ្នាំមួយយ៉ាងដែលសណ្ដំអារម្មណ៍ឲ្យអ្នកធូរស្បើយពីភាពតានតឹងស្ដាប់ចម្រៀងខ្លីៗដែលអ្នកចូលចិត្តនៅពេលព្រឹកព្រលឹមជួយបង្កើនអារម្មណ៍ស្រស់ស្រាយក៏ដូចជាជួយកម្លាំងចិត្តដល់អ្នកសម្រាប់ថ្ងៃថ្មីផងដែរចំណែកឯពេលចូលគេងវិញគួរតែស្ដាប់មួយបទឬពីរបទផងដែរដើម្បីឲ្យមានការគេងលក់ស្រួលបាទទាំងអស់នេះគឺជាទម្លាប់7យ៉ាងដែលមនុស្សជោគជ័យតែងតែធ្វើជាទម្លាប់ប្រចាំថ្ងៃរបស់ពួកគាត់អញ្ចឹងភាពជោគជ័យអាចកើតមានឡើងលុះត្រាតែយើងមានគោលដៅច្បាស់លាស់និងអនុវត្តទម្លាប់ល្អប្រចាំថ្ងៃជាប្រចាំដែលប្រកបដោយប្រសិទ្ធភាព